បើយើងក្រឡេកទៅមើលទីផ្សារដោះដូរកីឡាករនារដូវក្តៅនេះប្រហែលជាមិនបានឃើញរ៉ាល់ម៉ាឌ្រីតបញ្ចេញកីឡាករឆ្នើមជួរមុខណាម្នាក់ក្នុងតម្លៃខ្ពស់កប់ពពកនោះទេប៉ុន្តែបើក្រឡេកមើលតួលេខចំណូលសរុបដែលក្លឹបទទួលបានវិញគឺពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងដោយបានខិតជិតទៅដល់200លានអឺរ៉ូទៅហើយការចាក់ចេញរបស់កីឡាករវ័យក្មេងដូចជា Gonzalo Garcia និង Cesar Palacios ដែលទើបចូលរួមក្លឹប Fulham ថ្មីនេះបូករួមនឹងថ្លៃលក្ខខណ្ឌ sell on ខ្លះទៅលើយុវជនមួយចំនួនទៀតបានបង្កើនចំណូលសម្រាប់ក្លឹបអធិរាជបន្ថែមពីញើសឈាមដែលពួកគេខិតខំបណ្ដុះយុវជនរហូតក្លាយជាកីឡាករដ៏លេចធ្លោហើយបច្ចុប្បន្នមានយុវជនច្រើនទៀតរបស់ Real Madrid កំពុងទាក់ចិត្តក្លឹបមួយចំនួននៅអឺរ៉ុបយ៉ាងខ្លាំងផងដែររួមមាន Thiago Pitach កំពុងត្រូវបាន Fulham សម្លឹងមើលយ៉ាងយកចិត្តទុកដាក់ Jacobo Ortega ក៏ត្រូវបានក្លឹប Strasbourg ត្រៀមសំណើទឹកប្រាក់8លានអឺរ៉ូដើម្បីដេញថ្លៃខណៈដែល Sergio Arribas ក៏អាចនឹងចាកចេញពី Almeria ក្នុងតម្លៃ20លានអឺរ៉ូដោយ Benfica និង Sporting Lisbon កំពុងប្រជែងក្នុងការដេញថ្លៃយុទ្ធសាស្ត្រដ៏ឆ្លាតវៃរបស់ Real Madrid គឺជាការដាក់បញ្ចូលលក្ខខណ្ឌរក្សាសិទ្ធិទទួលបានភាគលាភ 50% លើការលក់បន្តឬ 50% sell on clause ឧទាហរណ៍ករណីរបស់ Arribas បើ Almeria លក់បាន20លានអឺរ៉ូមានន័យថា Real Madrid នឹងទទួលបាន 50% នៃតម្លៃផ្ទេរគឺប្រមាណ10លានអឺរ៉ូយុទ្ធសាស្ត្រនេះមិនត្រឹមតែបង្កើនចំណូលចូលក្លឹបនាពេលអនាគតប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយឲ្យ Real Madrid នៅតែមានឥទ្ធិពលក្នុងការគ្រប់គ្រងលើអនាគតរបស់កីឡាករវ័យក្មេងដែលមានសក្តានុពលទាំងនោះទៀតផងចំណូល189លានអឺរ៉ូដែល Real Madrid ទទួលបាននៅពេលនេះអាចនឹងកើនឡើងបន្ថែមទៀតហើយធ្វើឲ្យរដូវក្តៅនេះក្លាយជា transfer window ដែលពួកគេទទួលបានចំណូលខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនបើធៀបទៅនឹងឆ្នាំ2019ពេលក្លឹបលក់កីឡាករក្រុមធំជាច្រើនរួមមាន Mateo Kovacic, Marcos Llorente, Theo Hernandez, Raúl de Tomás និង Keylor Navas ពួកគេទទួលបាន136.5លានអឺរ៉ូដែលឡែកក្នុងឆ្នាំ2018ជាឆ្នាំដែលក្លឹបទទួលបានចំណូលភាគច្រើនពីការលក់កំពូលអ្នករកគ្រាប់បាល់ Cristiano Ronaldo ជាមួយនឹងយុវជននៅក្នុងក្លឹបមួយចំនួនទៀតពួកគេទទួលបានសរុប136.1លានអឺរ៉ូចំណូលដ៏ច្រើនពីផលនៃការវិនិយោគយុវជននោះបានក្លាយជាគ្រឹះយ៉ាងរឹងមាំដើម្បីជួយទ្រទ្រង់ការកសាងក្រុមឡើងវិញក្រោមការដឹកនាំដោយលោក Jose Mourinho ដោយមិនប៉ះពាល់ដល់ស្ថិរភាពហិរញ្ញវត្ថុឡើយគិតត្រឹមបច្ចុប្បន្ន Ibrahima Konate និង Bernardo Silva មករួមរស់នៅទឹកដី Santiago Bernabeu ដោយគ្មានតម្លៃផ្ទេរដែលឡែក Marco Correa មានតម្លៃ55លានអឺរ៉ូ Denzel Dumfries មានតម្លៃ20លានអឺរ៉ូនិង Carlos Aspi មានតម្លៃ25លានអឺរ៉ូក្លឹបអេស្ប៉ាញនឹងមានគម្រោងចំណាយទឹកប្រាក់ដ៏ធំក្នុងការនាំយកកីឡាករ Jan Diamonde ពី RB Leipzig ក្នុងតម្លៃជាង100លានអឺរ៉ូហើយក៏កំពុងសម្លឹងមើលស្ថានភាពរបស់ខ្សែបម្រើ Rodri ផងដែរស្ថានភាពរបស់ Vinicius ក៏កំពុងត្រូវបានតាមដានយ៉ាងយកចិត្តទុកដាក់ពីក្លឹប Arsenal ហើយប្រសិនបើមានការផ្ទេរកាត់ឡើងមែន Real Madrid នឹងបានចំណូលបន្ថែមមិនតិចជាង150លានអឺរ៉ូឡើយAMS Sport ដើម្បីកីឡា